ធ្លាក់ចូលនោះស្រែណាអត់ឃើញអើកើករត់ចុះក្នុងស្រែហ្នឹងហើយណាតូចតូច4វាអត់ទៅណានេះហើទៅណារួចយ៉ាងនៅរើស៊ីជុំវិញផ្ទះហ្នឹងជាបាបាហ្នឹងនៅវាចុះទៅឡាបាហ្នឹងបាននៅគៀនបងហ្នឹងដើមថ្នោតដុះជ្រោងច្រាងវាគឺបាននៅអែបលបងហ្នឹងវាចុះទៅរកបានហ្នឹងតាវាធ្លាប់ចុះតែនឹងដែរចុះផ្អើលទៀតណា